បាទជំរាបសួរបាទពីប្រាសាទសម្បូរពីគុកបាទឆេនរីលក់ពូជឈើបាទនាំបងប្អូនមកមើលផ្លែមនអានេះគេហៅមនពូជតៃវ៉ាន់បាទពូជតៃវ៉ាន់មានពីរពូជដែរគឺមានពូជតៃវ៉ាន់មេឆោហើយនិងតៃវ៉ាន់ស្ទ្រូប៊ឺរីបាទតៃវ៉ាន់ស្ទ្រូប៊ឺរីគឺជាពូជដែលមានក្លិនស្ទ្រូប៊ឺរីបាទមិនមែនជាពូជស្ទ្រូប៊ឺរីទេមិនមែនពីដើមស្ទ្រូប៊ឺរីទេបាទផ្លែវែងបាទចាំខ្ញុំវាស់ឲ្យមើលបាទនេះគឺម្រាមដៃខ្ញុំបាទវែងហ្នឹងបាទនិយាយទៅមកចង្អុលដៃហើយលើសទៀតបាទនិយាយទៅបើ4ធ្នាប់ក៏អត់អស់ដែរបាទនេះ4ធ្នាប់មាន4ធ្នាប់បាទអាចគេទៅប្រវែងអាចចន្លោះមកទឹកក៏មានបាទនេះទុំបាទនេះពណ៌អញ្ចឹងគឺទុំបាទបងប្អូនពណ៌ក្រហមអញ្ចឹងគឺទុំហើយអានេះគឺពូជមេឆោជាពូជដែលមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់បាទក្លិនទឹកឃ្មុំបាទផ្អែមបាទបងប្អូនចាប់អារម្មណ៍បាទជាពិសេសបងប្អូនមកលេងប្រាសាទសម្បូរពីគុកបាទព្រោះថ្ងៃនេះថ្ងៃចូលឆ្នាំទី1បាទថ្ងៃទី14មេសាឆ្នាំ2025បាទបងប្អូនដែលមកលេងប្រាសាទសម្បូរពីគុកបាទរួចហើយក៏អាចឈានមកភ្លក់ផ្លែមនបាទទីតាំងស្ថិតនៅភូមិសំរិទ្ធឃុំសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំបាទនិយាយទៅខុសគ្នាមកភូមិបាទយើងមកពីផ្លូវមកពីខេត្តកំពង់ធំបាទខេត្តកំពង់ធំបាទចូលមកប្រាសាទសម្បូរពីគុកមកដល់មកនឹងគេហៅភូមិសម្បូរហើយបាទភូមិសម្បូរទីតាំងអញ្ចឹងផុតទៅភូមិសម្បូរនឹងមកគឺមកដល់ការខ្ញុំហើយបាទគឺចំការផ្លែមនបាទទីតាំងស្ថិតនៅភូមិសំរិទ្ធឃុំសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំបាទបងប្អូននេះផ្លែបងប្អូនបាទនិយាយទៅផ្លែមនមានរសជាតិឆ្ងាញ់បាទហើយមានប្រយោជន៍ចំពោះសុខភាពណាបាទជាច្រើនបាទចាំខ្ញុំដាក់អត្ថប្រយោជន៍នៅក្រោមវីដេអូបាទនេះបងប្អូនផ្លែបងប្អូនណាបាទស្ញេះតែម្ដងបងប្អូនណាបាទបងប្អូនមានការចាប់អារម្មណ៍ទេអាចតាក់ទងកំងបានឬក៏តាក់ទងតាមលេខទូរស័ព្ទ089 22 3552បាទខ្សែទៀត089 22 3551បាទអញ្ចឹងអាចតាក់ទងបានបាទផ្លែបាទបងប្អូនដែលមិនទាន់បានភ្លក់តៃវ៉ាន់ស្ទ្រូប៊ឺរីបាទហើយនឹងតៃវ៉ាន់មេឆោបាទអានេះគឺពូជតៃវ៉ាន់បាទនេះផ្លែបងប្អូនបាទផ្លែតែច្រើនមែនតើបាទនេះគឺទុំចាប់ផ្ដើមទុំហាយបាទនឹងបងប្អូនបាទអានេះអត់មានថានៅស្រុកគេទេបាទគឺនៅប្រទេសកម្ពុជាតែម្ដងបាទបងប្អូនបាទទឹកដីខេត្តកំពង់ធំបាទនេះបាទបងប្អូនផ្លែបាទដោយបញ្ជាក់ហ្នឹងឯងបងប្អូនអាចតាក់ទងមុនក្នុងពេលមកបាទឆាត់ស៊ូបាទក្នុងពេលចូលឆ្នាំនេះបាទជាពិសេសអ្នកដែលមកលេងប្រាសាទសម្បូរពីគុកបាទអាចមកបានបាទហួសទៅប្រាសាទសម្បូរពីគុកប្រហែលជា1គីឡូបាទចន្លោះហ្នឹងបាទប្រហែលជា1គីឡូម៉ែត្របាទអាចមកដល់ផ្ទះហើយបាទអរគុណច្រើន